បានខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្តបទបរិមានមួយទៀតហ ாய் បាទដែលមានចំណងជើងថាជិះម៉ូតូលឿនมันបានប្រយ័ត្នមកជិលតបុកຕົបក្នុងកុងធឺមនុស្ស4នាក់រងគ្រោះបាទ បបតាមសេចក្តីរាយការណ៍បានដឹងថាយុវជនប្រុសស្រីចំនួន4នាក់បានជិះម៉ូតូ1គ្រឿងបានໂດបគ្នាក្នុងល្បឿនលឿនបានដោយមិនបានប្រយ័ត្នក៏ជ្រុលទៅបុកផ្ទប់ជាមួយនឹងរថយន្តកង់តាណាដែលកំពុងតែចតចូលឃ្លាំងពេញទំហឹងបានបណ្តាលឲ្យម៉ូតូនឹងគៀបជាប់ក្រោមរថយន្តរងការខូចខាតខ្ទេចមួយកណាត់ទាំងស្រុងបានចំណែកឯអ្នកបើកបော်ម៉ូតូគឺស្លាប់ បាទពេលបញ្ជូនទៅដល់មន្តី8បាននឹង3នាក់ទៀតរងរបួសស្រាលបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង11:00យប់ថ្ងៃទី21ខែកក្កដាឆ្នាំ2022នៅចំណុចមុខឃ្លាំងសំបកកំពង់ស្រាប៊ីបាទតាមបណ្ដាញផ្លូវជាតិលេខ5ស្ថិតក្នុងសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌរឹស័យកៅបាទសេចក្តីរាយការណ៍បានបន្តទៀតថាសពយុវជនរងគ្រោះខាងលើបានត្រូវបានអឺ គេស្គាល់ថាឈ្មោះសូនីបាទអាយុ23ឆ្នាំបាទស្គាល់នៅចិត្តកន្លែងកាត់ហេតហើយចំណែក3នាក់ទៀតມັນស្គាល់តកស្ញៀននោះទេបាទបានជិះម៉ូតូម៉ាក Honda Scoopy ព ò ខ្មៅពាក់ស្លាកលេខភ្នំពេញ1 GT បាទ7011រងការខូចខានខ្ទេចមួយកំណាត់មុខទាំងស្រុងបាទ បាទតាមប្រភពពីប្រជាពលរដ្ឋនៅកន្លែងកើតហេតុបានប្រាប់ឲ្យដឹងថាមុនកើតហេតុរថយន្តកុងតឺន័រនឹងបានធ្វើដំណើរតាមមန္ទរផ្លូវជាតិលេខ5បាទទិសដើរពីជើងទៅត្បូងបាទគណៈមកដល់ចំណុចមុខឃ្លាំងកើតហេតុបាទរថយន្តកំពុងតែរថយន្តកុងតឺន័រនឹងក៏បានស៊ីញ៉ូប៉ាត់ស្ដាំបាទដើម្បីចូលទៅក្នុងឃ្លាំងបាទលុះចូលទៅបានពែកកណ្ដាល បាទស្រាប់តែម៉ូតូរងគ្រោះបាទដែលធ្វើដំណើរអឺលឿនបាទដោយมันបានប្រញាប់ក៏ជ្រុលទៅបុកតុបបាទចំកង់រថយន្តកង់តនើបាទបណ្តាលឲ្យម៉ូតូនឹងខ្ទាតចូលក្រុងរថយន្តរងការខូចខាតខ្ទេចមួយកំណាត់ទាំងស្រុងតែម្ដងបាទចំណែកអ្នកបើកបងម៉ូតូបាទគឺរបួសធ្ងន់បាទសន្លប់ស្ដូកស្ដឹងរីអាយុជនយុវតីបាទចំនួន3នាក់ទៀតរងរបួសស្រាល ប្រព័ន្ធដដែលបានបន្តទៀតថាបន្តពីការហេតបាភីកីខាងម៉ូតូដែលរបូសស្រាលក៏បានប្រញាប់ប្រញាល់ប្រមូលសម្ភារៈឲ្យដឹកជនរងគ្រោះមកទៅសង្គ្រោះនៅមន្ទីរពេទ្យកលមាតភ្លាមភ្លាមផងដែរតែដោយសារតែរបួសនឹងធ្ងន់ពេកបាទជនរងគ្រោះមកក៏បានដាក់ខ្យល់ស្លាប់តែម្ដងទៅបាននៅពេលបញ្ជូនទៅដល់មន្ទីរពេទ្យ បករោយពេលកាត់ហេតបានម្ចាស់រថយន្តត្រូវបានសមាជិកខួតជាបੰដោះអាសន្នបាទដើម្បីបំភ្លឺជុំវិញករណីលើបាទហើយចំនុចនៅសាលតែរថយន្តបាទជុំវិញករណីខាងលើបាននៅសាលតែរថយន្តនិងម៉ូតូបានក៏ត្រូវបានសមាជិកបោះវែងបាទយកទៅរក្សាទុកបੰដោះអាសន្ននៅការិយាល័យនគរបាលចរាចរផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញ បានបៃរងចាំដោះស្រាយមកនៅពេលក្រោយមកចំណាយឯសពជន់រងគ្រោះវិញត្រូវបានសមាជិកចេញលិខិតបញ្ជាមរណភាពរួចប្រកលសពបាទជន់រងគ្រោះឲ្យទៅសាច់ញាតិដឹកចេញពីមន្ទីរពេទ្យយកទៅធ្វើបន្ទតាមប្រពៃនេះបាទបានចឹងមកម៉ូតូ4អ្នកបាទគឺស្លាប់បាទអ្នកបើកបော်បាទហើយ3អ្នកខាងក្រោយគឺរងរបួសស្រាល បាទមកចឹងការបើកបေါ်បាទយើងត្រូវតែបង្កើនក្នុងការប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទយើងកុំបើកបေါ်លឿនពេកបាទកាលណាលឿនពេកបាទគឺវះអឺបាទកិច្ចមិនតាន់ទេបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់សូមជួយចុច subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅ បอร์ดមានថ្មីថ្មីជ្រៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទតង់ណែបាទសមអគុណសូមគោរពលា